Hello និងសួស្តីដល់អ្នកនរគ្នាថ្ងៃនេះ admin នឹងយកភាគទី6មកសម្រាប់តអញ្ចឹងណាតោះអត់តោះគាត់មើលទៅប្រកាសជាខឹងណាស់ជាការប្រសើរណាស់នេះជាការជួបគ្នាលើកដំបូងរបស់យើងតែខ្ញុំតែខ្ញុំបែរជាធ្វើឲ្យមានការចងចាំដ៏អាក្រក់បែបនេះដល់មកហើយអុកញ៉ាអាម៉ាតបាទព្រះករុណាជាម្ចាស់វាហាក់ដូចជានាង Scarlett នៅទីនេះមិនសូវល្អទេខ្ញុំណែនាំលោកគួរតែយកនាងត្រឡប់ទៅផ្ទះវិញដើម្បីព្យាបាលជាការពិតណាស់ខ្ញុំត្រូវតែទទួលស្គាល់សូម្បីតែសូម្បីតែពេលដែលគាត់មើលមកខ្ញុំក្នុងរឹកពីបែបនោះគាត់ពិតជាសង្ហាចាចាចាខ្ញុំយល់ហើយគួរឲ្យស្រឡាញ់ខ្ញុំប្រកាសថាគាត់នឹងគាត់មិនធ្លាក់មិនធ្លាប់ឃើញអ្នកណាដូចដូចនេះពីមុនមកទេបើខ្ញុំមានសំណាងគាត់អាចនឹងសុំផ្ដាច់ការភ្ជាប់ទៀតភ្ជាប់ពាក្យភ្លាមភ្លាមសតិអារម្មណ៍អឺកុំបារម្ភខ្ញុំមិនចប់ត្រឹមនឹងទេខ្ញុំនឹងត្រឡប់មកវិញព្រះករុណាជាម្ចាស់ឯងឈួតហើយយ៉ាប់ណាស់គ្រាន់តែរងចាំនៅក្នុងរទេះរហូតដល់យើងត្រឡប់មកវិញខ្លាំងណាស់ខ្ញុំគិតថាថ្ងៃនេះជោគជ័យទាំងស្រុងណែនាងស្រវឹងមែនទេនាងដឹងដឹងហើយនោះជាស្រាអញគាត់ត្រូវតែបំផ្លាញអារម្មណ៍ហើយម៉េចខ្ញុំគិតថាវាស្អាតស្អាតស្អាតម៉េចមិនឃើញទេពណ៌ក្រហមគឺជាពណ៌សមនឹងខ្ញុំត្រូវទេត្រូវទេ Scarlett អាម៉ាតខ្ញុំនឹងហៅគ្រូពេទ្យអើយពេលយើងត្រឡប់ទៅវិឡាគ្រូពេទ្យប៉ុន្តែហេតុអ្វីមើលតាមសកម្មភាពរបស់ឯងវាហាក់ដូចជាឯងត្រូវការព្យាបាលខួរក្បាលរបស់ឯងចេញអូហុយតើអ្នកស្រីអាចនិយាយបែបនេះបានដោយរបៀបណាមិនហើយបែបនេះខ្ញុំអាចផ្ដាច់ការភ្ជាប់ពាក្យខ្ញុំឮថាឈាមក្រហមគឺជាពណ៌ដែលអធិរាជពេញចិត្តខ្ញុំគ្រាន់តែចង់ផ្ដល់អំណោយថ្ងៃកំណើតពិសេសដល់គាត់ព្រោះខ្ញុំជាគូដណ្ដឹងរបស់គាត់ហើយសម្ដែងខ្ញុំមិនបានធ្វើអ្វីខុសទេបានហើយមិនអីទេយ៉ាងម៉េចតើខ្ញុំកំពុងបំភ័យលោកទៅខ្ញុំកំពុងរៀបចំផែនការតុបតែងខ្លួនរបស់ខ្ញុំដោយការពណ៌ក្រហមហើយលើហើយលោតទៅអោបខាងស្ដាំដៃរបស់គាត់ពេលពួកយើងជួបគ្នាលើកលើកក្រោយត្រង់ប្រហែលជាប្រហាអឺប្រហាជីវិតនាងចោលខ្ញុំក៏មិនប្រកាសដែរបងឃើញហើយពួកយើងចង់ខ្លាចទៅពួកយើងចង់ខ្លាចជាមានន័យថាជាខ្ញុំនឹងសុំសក់របស់គាត់រាល់ពេលដែលយើងជួបគ្នាប៉ុន្តែធ្វើអញ្ចឹងធ្វើអីគឺសម្រាប់សំណាងល្អខ្ញុំនឹងដាក់សក់នោះក្នុងថ្នោតរបស់ខ្ញុំកេងធ្វើដូច្នេះយើងនឹងមានសុភមង្គលក្នុងអាពាហ៍ពិពាហ៍តើលើលោកនេះអាចហ៎អូយតើខ្ញុំអាចនឹងត្រូវបណ្ដេញចេញពីរទេះនេះទេខ្ញុំគិតថាវាដំណើរការ Scarlett ខ្ញុំនឹងគិតថាវិឡាអាម៉ាតពួកគាត់ត្រឡប់មកវិញលឿនតើមានអ្វីកើតឡើងខ្ញុំសង្ឃឹមថាអ្នកនាង Scarlett មិនបានបង្កបញ្ហាអ្វីទេទេទេខ្ញុំស្ងប់ស្ងាត់ណាស់កាលពីមុនខែមូកាលពីមួយខែមុន ជើងស្អីស្អីចាំអ្នកនាងហាទៅតាមពេទ្យមក Scarlett បានធ្វើសកម្មភាពចម្លែកមុននោះជាអ្នកនាង Scarlett ចារឿងរបស់យើងវាប៉ុណ្ណឹងណាគ្នាអានេះហ៊ូហ៊ូនោះគឺ admin ច្រឡំណាចឹងបើសិនជា admin និយាយខុសឆ្គងហើយខ្ញុំណាសូមកុំប្រកាន់ណាពីក្រោយផែជាទីភាគ7ថ្ងៃនេះ admin ទីទីកាយចង់ admin ជាស្័យហ្នឹងណាចឹងរឿង admin មានប៉ុណ្ណឹង bye bye.